មានតែកប្លោកខ្ញុំទេជិះយន្តហោះហើយជិះកប៉ាល់ទឹកទៀតដឹកចេញទៅប្រទេសក្រៅតែខ្ញុំម្ចាស់អត់ទាន់បានជិះទេតាំងថ្ងៃណាមានលុយមានឱកាសបានជិះទៅលេងស្រុកក្រៅដូចកប្លោករបស់ខ្ញុំហើយគេនិយាយត្រង់ត្រង់ប្រកបខ្លាចខ្ញុំធ្វើអត់ជោគជ័យខ្ញុំនាំកូនកាប់កប្លោកមកមុនដំបូងធ្វើនឹងធ្វើនឹងឲ្យធ្វើអត់ត្រង់ជ្រុងឯមុនដំបូងអត់ស្អាតទេនឹងគាត់យកទៅបោះចោលព្រោះនៅគេតំណដល់ខ្ញុំនេះរើសយកមកវិញបោះឲ្យស្អាតរួចហើយយកមកដាក់បន្តិចភៀងបន្តិចយកអស់បាត់នឹងនោះដល់ឥឡូវគាត់ជឿជាក់លើខ្ញុំរហូតដល់គាត់លែងប្រាកូនប្រាប្រពន្ធឲ្យទៅកាប់កប្លោកឲ្យគាត់កាប់ខ្លួនគាត់ទាំងអស់ដល់ឆ្នាំនេះឆ្នាំនេះខ្ញុំឡើងខ្លាំងខ្ញុំឡើងឡើងសុបាយចិត្តសុបាយចិត្តមែនព្រោះបានទីផ្សារបានច្រើនមកហើយខ្ញុំគ្មានតែកម្លាំងធ្វើឲ្យគេហត់បើសិនជាអ្នកក្នុងភូមិអាចធ្វើតាមខ្ញុំអាចជួយឲ្យយើងផុតក្តីលំបាកដែរយើងបានតស៊ូបានយើងផុតក្តីលំបាកយើងមានការហូបចុកគ្រប់គ្រាន់ហើយនឹងបានសល់កម្រៃសំសំទៅណាតិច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 យូរយូរទៅបានក្រៅចាឲ្យតចេះតស៊ូដូចខ្ញុំខ្ញុំតស៊ូមែនតែនហត់ណាស់របរនេះហត់មែនតែនមនុស្សម្នាក់ៗណាមុននឹងគេមានណាគេស៊ូខ្លាំងមែនតែនតិចថាមិនជឿគេស៊ូគេមិនបានប្រាប់យើងទេប៉ុន្តែគេខំមែនតែនណាដូចខ្ញុំចេះខ្ញុំខំមែនតែនណាប្រាប់ប្រណែអត់ហ៊ានដេកយប់មិនដែលបានដេកពេញភ្នែកមកពីអុយតស៊ូខំធ្វើមិនសមបើមិនតស៊ូតែកូនឯងកុំសង្ឃឹមគ្មានអ្នកណាគេជួយយើងបានទេបើយើងមិនចេះតស៊ូខ្លួនយើងដូចថាខ្ញុំចង់ឆ្នៃម៉ូតកាបូបស្វាយមួយអញ្ចេះនេះម៉ូតនេះខ្ញុំអាពុំខ្លួនឯងធ្វើភ្លាមធ្វើហើយអត់ទាន់កើតខ្ញុំពិបាកចិត្តទៅកេងសិនពាក់កដាអត្រៀតណាខ្ញុំងើបមកខ្ញុំងើបមកធ្វើទៀតតើតកើតឲ្យភ្លឺឲ្យដាស់កូនកូនម៉ាក់ជោគជ័យហ่ะបានម៉ូតមួយហើយគ្រាន់តែបញ្ចេញម៉ូតនោះខ្វាច់កំងរាប់រយទេបើនិយាយទៅវាគ្រប់ប្រទេសទាំងអស់ទៅហើយសប្ដាហ៍ថ្ងៃនេះអេស្ប៉ាញម៉ាឡេស៊ីឥណ្ឌូនេស៊ីអាល្លឺម៉ង់ជប៉ុនភាគច្រើនទី1គឺជប៉ុននិងកូរ៉េវាយដាច់ទីផ្សារលេខ1មកឲ្យតែឃើញអីវ៉ាន់របស់ខ្ញុំចេះសិះយកមកអោបថាខ្ញុំជប៉ុនចុះចិត្តប្រាប់ថាចេះអីលបនេះគឺថោកទាបបំផុតមកលបនេះពីមុនគេកបែងចោលឥឡូវខ្ញុំលើកកំពស់ឲ្យជិះយន្តហោះទៅទេគេ